អ្នកជំនាញវិជ្ជាថាបន្ទាប់ពីធ្វើលំហាត់ប្រាណរួចកុំធ្វើរឿង3យ៉ាងនេះបង្កឲ្យបញ្ហាដល់ស្បែកមនុស្សជាច្រើនមានបញ្ហាសុខភាពនិងមានបញ្ហាស្បែកដោយសារមានកត្តាជាច្រើនដូចជាកត្តាសម្លៀកបំពាក់មិនស្អាតរបបអាហារមិនល្អនិងមិនចេះស្អាតខ្លួនជាដើមរាងកាយរបស់យើងគឺត្រូវការភាពរឹងមាំនិងសម្រស់ស្បែកឲ្យស្រស់ស្អាតដើម្បីឲ្យមានទំនុកចិត្តលើខ្លួនឯងថ្ងៃនេះយើងមកដឹងអំពីរបៀបថែរក្សាស្បែកឲ្យបានល្អបន្ទាប់ពីធ្វើលំហាត់ប្រាណរួចកុំធ្វើឬ3យ៉ាងនេះទី1អ្នកត្រូវសម្រាកសិនពេលអ្នកធ្វើលំហាត់ប្រាណអ្នកត្រូវប្រើរាងកាយនិងកម្លាំងផ្លូវចិត្តយ៉ាងខ្លាំងសំខាន់នៅពេលដែលអ្នកបញ្ចប់ពីការធ្វើលំហាត់ប្រាណភ្លាមអ្នកមិនត្រូវដើរទៅខាងក្រៅភ្លាមៗនោះទេវាមានបញ្ហាដល់សរសៃឈាមរបស់អ្នកតាមវិជាមនិតជូឌីមេឌីសលជាអ្នកជំនាញផ្នែករោគសរសៃបាននិយាយថាពេលអ្នកធ្វើលំហាត់ប្រាណរួចអ្នកត្រូវសម្រាកសិនដើម្បីឲ្យដំណើរការសរសៃឈាមរបស់អ្នករត់បានស្រួលទៅលើប្រព័ន្ធរាងកាយនិងធ្វើឲ្យសាច់ដុំរបស់អ្នកបញ្ចុះកម្ដៅដើម្បីកាត់បន្ថយការរងរបួសពេលដែលអ្នកហាត់ប្រាណរួចអ្នកត្រូវបញ្ចុះជាតិពុលពីស្បែកធ្វើឲ្យស្បែករបស់អ្នកមានសុខភាពល្អហើយនឹងស្រស់ថ្លាជាងមុនផងដែរទី2កុំងូតទឹកភ្លាមភ្លាមបន្ទាប់ពីធ្វើលំហាត់ប្រាណរួចតាមការចុះផ្សាយរបស់សារព័ត៌មានមួយឈ្មោះថា Wee Chai Yu បានសរសេរថាបន្ទាប់ពីធ្វើលំហាត់ប្រាណរួចមនុស្សបែកញើសត្រូវការងូតទឹកដើម្បីលាងសម្អាតជាតិញើសនិងឲ្យស្រឡះខ្លួនប៉ុន្តែវាក៏មានហានិភ័យដែរនៅពេលដែលអ្នកធ្វើលំហាត់ប្រាណរួចហើយទៅងូតទឹកពេលដែលអ្នកទៅងូតទឹកភ្លាមភ្លាមបែបនេះវាធ្វើឲ្យអ្នកមានការដាសាយនិងមានបញ្ហាដល់បេះដូងនិងសរសៃឈាមនិងប្រព័ន្ធភាពសាមរបស់អ្នកចុះខ្សោយផងដែរហើយអ្វីពិសេសនោះគឺវាប៉ះពាល់ដល់ស្បែករបស់អ្នកទៀតពីព្រោះថានៅពេលដែលអ្នកធ្វើលំហាត់ប្រាណហើយអ្នកមិនត្រូវទៅងូតទឹកទេពីព្រោះឲ្យរាងកាយរបស់អ្នកហ្នឹងគឺមានដំណើរការតាមសម្រួលសិនហើយឬមួយបញ្ចុះកម្ដៅសិនហើយពេលដែលអ្នកឆាប់ទៅងូតទឹកភ្លាមភ្លាមនោះរន់ញើសនិងសរសៃឈាមរបស់អ្នកវាកំពុងតែដំណើរការវាច្បាស់ជាមានបញ្ហាមិនខានឡើយនៅក្នុងចរន្តឈាមរបស់អ្នកទៅកាន់គូបាល់និងប្រព័ន្ធរាងកាយផ្សេងៗសូម្បីតែស្បែករបស់អ្នកក៏មានបញ្ហាអាលែកហ្ស៊ីផងដែរអ្នកត្រូវតែសម្រាកឲ្យបាន10ទៅ15នាទីសិនហើយអ្នកចាំទៅងូតទឹកទី3ជូតក្រណាត់ឲ្យស្អាតនិងសម្លៀកបំពាក់ឲ្យស្អាតការធ្វើលំហាត់ប្រាណគឺជារឿងសំខាន់ចំពោះសុខភាពតែក្រោយពីអ្នកធ្វើលំហាត់ប្រាណរួចអ្នកត្រូវមានរបៀបក្នុងការថែសុខភាពស្បែករបស់អ្នកកុំឲ្យមានបញ្ហារោគសើស្បែកតាមលោកវិជាមណ្ឌិតនីលណាស៊ីជាអ្នកជំនាញរោគសើស្បែកបានបញ្ជាក់ថាពេលដែលអ្នកងូតទឹករួចកុំឲ្យមានបញ្ហាដល់ស្បែករបស់អ្នកអ្នកត្រូវតែជ្រើសរើសក្រណាត់ជូតខ្លួនឲ្យស្អាតនិងសម្លៀកបំពាក់ដែលថ្មីកុំឲ្យមានបាក់តេរីដើម្បីកុំឲ្យវាមានបង្កបញ្ហាដល់ស្បែករបស់អ្នកអ្នកបានដឹងហើយថានៅពេលកម្រាលដីរបស់អ្នកមិនស្អាតហើយអ្នកដីអណ្ដែតដែរកន្លះខែឬមួយខែដែលនេះមិនបោកវានឹងមានបញ្ហាដល់ស្បែករបស់អ្នកមិនខានឡើយហើយវាក៏ដូចពេលអ្នកហាត់ប្រាណរួចហើយឬនៅពេលដែលអ្នកងូតទឹករួចហើយហើយអ្នកមិនមានក្រណាត់ស្អាតដើម្បីជប់សម្រាប់ជប់ខ្លួនទេវាច្បាស់ជាមានបញ្ហាមិនខានឡើយនៅពេលដែលអ្នកមានក្រណាត់ស្អាតវាធ្វើឲ្យផ្ទៃមុខរបស់អ្នកឬមួយស្បែករបស់អ្នកគឺមិនមានបញ្ហានោះទេមានមនុស្សខ្លះបាននិយាយថាជាតិញើសធ្វើឲ្យមានបញ្ហាដល់ស្បែកវាមិនមែនទាំងអស់នោះទេតាមបុគ្គលខ្លះគឺមានបញ្ហាស្បែកតែប៉ុណ្ណោះការធ្វើលំហាត់ប្រាណអាចឲ្យធ្វើឲ្យកោសិការបស់យើងកាន់តែរឹងមាំបន្ទាប់ពីធ្វើលំហាត់ប្រាណដើម្បីការពារស្បែករបស់អ្នកឲ្យបានល្អមានរបៀបជាច្រើនមានដូចជាការងូតទឹកដោយប្រើសាប៊ូក្រណាត់ស្អាតនិងប្រើឡេដើម្បីជំនួយស្បែករបស់អ្នកសូម្បីតែអាហារដែលអ្នកគួរហូបបន្លែនិងផ្លែឈើឲ្យបានច្រើនដើម្បីជួយសម្រស់របស់អ្នកឲ្យបានល្អនិងសុខភាពរបស់អ្នកផងដែរ